បាទបងបងទៅធ្វើការនៅប្រទេសថៃនៅធ្វើការនៅខេត្តណាដែរបងខេត្តស្រះកែវបាទឥឡូវបានមកដល់ទីតាំងទឹកដីកំណើតមានអារម្មណ៍ណាដែរសប្បាយចិត្តតាបាទហើយនៅពេលដែលយើងឆ្លងកាត់តាមតបព្រំដែនបងប្អូនសមត្ថកិច្ចយើងមានការរੂរីរាក់ទាក់ហើយមានចាក៏ទទួលល្អចាបញ្ជូនចាំមើលការខុសត្រូវរហូតបាទចាហើយទន្ទឹមនឹងបញ្ហាព្រំដែននេះសម្ដេចបានប្រកាសថានឹងផ្ដល់ការងារឲ្យបងប្អូនយើងបងមានអារម្មណ៍សប្បាយទេសប្បាយតាគាត់ថាឲ្យមកអត់ខ្វះការងារធ្វើទេមានការងារធ្វើរហូតឲ្យតែតាក់ទងទៅខាងគាត់បាទបងមានចិត្តគិតថានឹងអាចនឹងវិលត្រឡប់ទៅវិញទេបើមិនជាប្រទេសក៏ដូចជាព្រំដែនមានការចរចាទៅបែបជាអត់ទៅទេចាមើលទៅដូចពិបាកដែរតែជីងចូលដេញរហូតខ្លាចរហូតដែរហ្នឹងចឹងទៅពិបាកចាបើយើងនៅនេះទៅវានៅចាប់ទឹកដីយើងមានអីទេខុសត្រូវជិះឡានតែមួយផ្លែតដល់បងមានពាក្យពេចន៍អីថ្លែងមកគុណដល់សម្ដេចក៏ដូចជាអ្នកដឹកនាំខ្ញុំអរគុណសម្រាប់អរគុណពូអ៊ំទាំងអស់ដែលទទួលខ្ញុំបានល្អជូនពីព្រំដែនមកទទួលមើលការខុសត្រូវចាជូនដល់ផ្ទះទេច្បាស់ស្វែងបាយទឹកសុទ្ធអីខ្ញុំមានឲ្យគាត់ជូនពរឲ្យពួកគាត់មកហ្នឹងបានមកតាក់ទងខាងពួកពូអញ្ចឹងទៅមកធ្វើការនៅនេះអញ្ចឹងទៅបានមកខ្មែរយើងវិញស្រួលនៅខាងគេវាពិបាកពេលអត់មានផុតក៏ពិបាកពេលនៅយូរទៅប្រឈរនឹងបើប្តីខ្ញុំទៅអត់មានសភៅទេបើពួកខ្ញុំគ្រាន់មានសភៅជីងចូល